ใบมาชาเตอร์ ຫມາກລົບໄວ້ພອນອັນນີ້ພາສາຈະແຊ່ຊິມີອົມນັກຄືສລັບອີ່ຄືຫ້າຕົວຕົມຄຣິດສະມັດຈັ່ງນະຊ្នាំກາດຊ្នាំໃນຊາເຕ້ເອົາຂອບທີ່ເນາະສະຫຼາຕາລະພຽບແມ່ນເວຍນອກຕາໄດ້ເອົາຍຕໍ່ມື້ລະອອດອືເອົາຍັງເຄີຍສອບກາຍໃກ້ຄືລູກໃນລະກີ້ຕາ 5 บ่บ่ไกลทอดกระป๋องกระบ้านบ่ไกลดักกระตกตาเซ็งกระบ้านได้จังใดถ้าไปรีเนมគេมันย่อเลขนั้นเด้ดังนั้นอืมบ่ខ្ញុំនិយាយតែមកដូចមកដាក់ទីអត់ទៅថាមិនបាច់ដាក់ក៏បានដែរសំខាន់ឲ្យតែមានវីដេអូទៅឲ្យមានកតកតានៅក្នុងវីដេអូហ្នឹងណាបងយូណូបងយូណូដឹងនៅហើយកុំឲ្យកតកតានឹងដដែលពេកហើយកតកតានឹងឲ្យមានមកល្មមបាទខ្ញុំនិយាយអត់យល់ទេហ្នឹងណា អត់ទៅព្រោះជាងទៅព្រោះអរេព្រោះអានជាងអ៊ីអនខ្ញុំស្រឡាញ់ជាងអ៊ីអនបានព្រោះខ្ញុំស្គាល់ជាងអ៊ីអនអាកញ្ញប្រាប់ត្រីឲ្យលោកមុនថាខ្ញុំឃើញសិលាយហ្នឹងអរេសិលាយនិយាយពីគេដើរឡើងថែ